សកម្មភាពយុវជនមួយក្រុមបង្ហោះម៉ូតូលើដងផ្លូវកំពុងផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញសង្គមសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរើសល្អបំផុតសម្រាប់ឱកាសការងារមហាជនបានផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងជុំវិញសកម្មភាពយុវជនមួយក្រុមដែលបានបង្ហោះម៉ូតូតាមដងផ្លូវយ៉ាងអនាធិបតេយ្យខណៈដែលបពួកក្រុមនេះបានបង្ហោះទេពកោសល្យរបស់ខ្លួនលើបណ្ដាញសង្គមដែលធ្វើឲ្យមហាជនជាច្រើនបានឃើញនិងផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងព្រមទាំងបានជួយចែករំលែកយ៉ាងច្រើនពីពេញបណ្ដាញសង្គម Facebook ផងដែរយោងតាមគណនី Facebook បានបង្ហោះវីដេអូកាលពីថ្ងៃទី7ខែឧសភាឆ្នាំ2023កន្លងទៅដោយភ្ជាប់ជាមួយសំណេរបែបចោតជាសំណួរថាប៉ុណ្ណឹងអត់ស្រឡាញ់ទៀតផ្អែកតាមវីដេអូដែលបានបង្ហោះនេះត្រូវបានឲ្យដឹងថាយុវជនក្មេងទំនើងទាំងនេះបានធ្វើសកម្មភាពបង្ហោះម៉ូតូក្នុងមូលដ្ឋានខណ្ឌចំនួន3ផ្សេងគ្នាពលគឺខណ្ឌចំការមនខណ្ឌបឹងកេងកងនិងខណ្ឌដូនពេញជុំវិញករណីនេះត្រូវបានលោកឧត្តមសេនីយ៍ត្រីសានសុកសៃហាអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាក់ថាសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវហើយជាមួយគ្នានេះមហាជនសង្ឃឹមថាអាជ្ញាធរមូលដ្ឋាននឹងពង្រឹងសន្តិសុខនិងបង្ក្រាបឲ្យអស់ក្រុមក្មេងទំនើងដែលបង្ហោះម៉ូតូនិងតែងតែបង្កអសន្តិសុខក្នុងមូលដ្ឋានព្រោះថាជាសកម្មភាពទាំងនេះក្រៅពីបង្ហាញពីភាពអនាធិបតេយ្យហើយនោះក៏បានបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវផងដែរមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាប់លំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍